សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅក្រោយប៊ូខាវនិយាយបែបនេះកាលមកប្រកួតនៅខ្មែរស្រាប់តែលោកដួងឆាយពលពាក្យថាកាលពីពេលថ្មីៗកន្លងទៅនេះអ្នកប្រដាល់មួយថៃដល់13ឈ្មោះសម្បត្តិប៊ូខាវបានប្រកាសថារូបគេមានសញ្ជាតិថៃជាមួយដើមកំណើតជនជាតិគុយមិនមែនជាប្រជាពលរដ្ឋខ្មែរដោយមនុស្សមួយចំនួនបានអះអាងទាំងច្រឡំនោះទេបន្ថែមលើនេះនៅក្នុងសន្និសីទសារព័ត៌មានមួយប៊ូខាវបាននិ
ដែលគឺត្រឹមតែជាលំដាប់អាស៊ានយើងកំតខ្វល់អីយើងត្រូវនិយាយដល់ព្រឹត្តិការណ៍អូឡាំពិករហូតរបស់ថៃយើងអូរិនជីណលលេខ1ទៅហើយការនិយាយបែបនេះធ្វើឲ្យអុកញ៉ាស្រីចន្ទថនមានព្រឹត្តិកម្មហើយចែករំលែកវីដេអូនេះនិយាយខាងលើនេះនៅថ្ងៃទី2ខែកុម្ភៈអមដោយប្រកាសថាជាសម្តីចេញពីមាត់ប៊ូខាវមិនអីទេខ្មែរមិនចង់បានលោកប៊ូខាវទេក្នុងនាមខ្ញុំជាអនុប្រធានកិត្តិយសរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរខ្មែរក